ở số đây khi dương mà chụp khi ra cho thay trong pua ăn ở cùng thì đấy rồi khu nâng bền phía trên cứ tẹt tông với ăn ở cùng tại sao đây khu chọn ở pua dương vô pi lùm hạt đại miền tục tràn ok chân ăn ở cùng đây khu lược vô mòn vậy ní cứ chỉ ăn ở cùng cả đã ăn ở cùng chùm nuôi của cái còn đạo dương rốt sinh nhà rồi bỏ việt tê hay sinh nhà và dương cứ dương vô về tập práo cho pua ăn ở cùng sinh tiền theo ta ăn ở cùng ai này anh chân dương mơ tràng thề phiệp tới tràng thề phiệp dương cứ miền hạt prim dương đô sinh nhà bị đọ từ bốtហើយហាស់របស់យើងគឺជាអនុគមចុះចុះហើយកើនវិញហើយឥឡូវគេចង់ដឹងថាតើហាស់យើងមានសញ្ញាយ៉ាងម៉េចតើយើងដោះស្រាយយ៉ាងម៉េចយើងធ្វើយ៉ាងម៉េចយើងរកយ៉ាងម៉េចយើងគិតយ៉ាងម៉េចអញ្ចឹងបើសិនតែយើងគិតហាស់ព្រីមមកមើលថាហាស់របស់យើងមានសញ្ញាដកនៅចន្លោះពីដកអាណន់ដល់0ហើយសញ្ញាបូកនៅចន្លោះពី0ដល់បូកអាណន់ខុសបាត់អាហ្នឹងមិនមែនហាស់ទេអាហ្នឹងគឺជាហាស់ព្រីមអញ្ចឹងដើម្បីរកសញ្ញានៃហាស់គឺយើងមើលអាមជួរក្រោមនេះមើលមជួរក្រោមហ្នឹងអត់ទៅមើលលើនេះទេអត់ទៅមើលអាកដាលហ្នឹងទេគឺមើលតែអាក្រោមហ្នឹងយើងឃើញថាតាមលក្ខណៈក្រោមនេះឃើញថាហាស់របស់យើងចុះពីលើមកដល់0ហើយឡើងទៅលើវិញបានន័យថាក្រាបរបស់វាបើយើងមើលក្រាបគឺវាចុះមកដល់0ហើយឡើងទៅលើវិញអញ្ចឹងមានថាម៉េចមានន័យថាអស់ទាបបំផុតគឺ0អាហ្នឹងគឺសញ្ញាអីគេគឺសញ្ញាបូកវានៅប៉ែកខាងលើ0គឺសញ្ញាបូកអញ្ចឹងយើងអាចទៅសេថាតាមតារាងអត្ថិភាពនៃហាស់គេនឹងទាញបានហាស់នៃ x គឺយ៉ាងម៉េចវិញគឺធំជាងឬស្មើ0គ្រប់តម្លៃ x ជារបស់ df ឬក៏ d ហាស់បាទកន្លែងហ្នឹងគឺជា d ហាស់ហ្នឹងទៅឬក៏ d ឬក៏ e អាស្រ័យទៅលើអនុគមដែលគេឲ្យបាទអញ្ចឹងនេះគឺជាសញ្ញានៃហាស់នៃ x គឺមានន័យថាធំជាង0គូបញ្ជាក់ឡើងវិញសញ្ញារបស់ហាស់នៃ x គឺយើងមើលកន្លែងនេះហាស់នៃ x យើងគឺចុះមកដល់0ហើយឡើងទៅលើវិញបានន័យថាវានៅប៉ែកខាងលើ0អត្តន័យរបស់យើងគឺធំជាង0ចប់